អនុសាសន៍ចុងក្រោយខ្ញុំផ្ដាំទៅយុវជនថាត្រូវគិតអំពីអនាគតខ្លួនឯងគឺត្រូវបន្តការសិក្សាឲ្យបានវែងឆ្ងាយតាមលទ្ធភាពដែលអាចធ្វើទៅបានហើយបើខ្វះលទ្ធភាពរៀនត្រូវរកជំនួយពីរដ្ឋាភិបាលទៅរកពីឃុំឲ្យបានស្វែងរកជំនួយដើម្បីបន្តការសិក្សាហើយគុំលូកដៃចូលនយោបាយឲ្យសោះត្រូវចូលរួមនៅក្នុងការសិក្សាអភិវឌ្ឍខ្លួនឯងនិងអភិវឌ្ឍសង្គមកាលណាយើងមានចំណូលខ្ពស់យើងមានចំណេះដឹងខ្ពស់ប្រទេសជាតិយើងនឹងរីកចម្រើនព្រោះយើងរួមចំណែកនៅក្នុងប្រទេសជាតិយើងចាអរគុណបងជាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានបានឃើញបណ្ឌិតក្នុងគាត់និយាយមកថាកុំឲ្យប្រជាជនហើយនឹងសិស្សសាលាទាំងអស់កុំឲ្យចូលរួមក្នុងនយោបាយហើយនៅក្នុងនាមយើងជាមនុស្សជាតិមិនឲ្យយើងចូលរួមនយោបាយស្មើនឹងយើងសម្លាប់ខ្លួនឯងណាហើយរឿងថានៅសុកសុកថាឲ្យគាត់ទៅរៀនទៅខ្វល់អីខ្វល់ទៅពីការសិក្សារៀនសូត្រទៅកុំខ្វល់រឿងនយោបាយខំប្រឹងរកស៊ីឲ្យតែមានទៅឥឡូវខ្ញុំលើកឧទាហរណ៍ឲ្យបងប្អូនទាំងអស់គ្នាស្ដាប់មិនគិតថាបណ្ឌិតនឹងខ្ញុំបញ្យល់អត់កើតទេព្រោះបណ្ឌិតនឹងខ្ញុំគិតថាបណ្ឌិតនឹងខួរក្បាលពោពេញទៅដោយអាចនឹងបញ្យល់គាត់បញ្យល់អត់ស្ដាប់ដែរប៉ុន្តែខ្ញុំចង់រំលឹកនឹងបងប្អូនទាំងអស់គ្នាហើយនឹងឲ្យបងប្អូនទាំងអស់គ្នាចូលរួមពិចារណាទាំងអស់គ្នាក្នុងប្រទេសមួយត្រូវមានមនុស្សជាតិដែលគេគិតខ្វល់ខ្វាយពីប្រទេសជាតិរបស់គេពីមួយចំនួនទៅមួយចំនួនមិនមែនគេគ្រាន់តែកើតមកហួសមកសារនឹងឲ្យងប់ទៅបាត់បកគលទឹកដីបកគលប្រជាជនបកគលកូនចៅយើងទៅឲ្យធ្វើកញ្ចះគេទេណាយើងត្រូវដឹងព្រោះឯប្រទេសរបស់យើងយើងត្រូវការដើរនយោបាយហើយយុវជននឹងហៅគឺជាកម្លាំងស្នូលដែលអាចដឹកនាំប្រទេសទៅថ្ងៃអនាគតបានហើយបើសិនជាប្រជាជនមិនខ្វល់ពីនយោបាយសួរថាខំរៀនដើម្បីអីបើទៅធ្វើមកហួសហើយងប់ទៅវិញដែរនឹងព្រោះរៀនទៅអីប្រទេសជាតិខ្លួនឯងទៀតលំនៅទីឋានលំនៅរបស់ខ្លួនឯងយើងអត់ឲ្យស្វែងយល់ផងហ្នឹងអាហ្នឹងទី1ទី2ថារៀនទៅបើថាខ្វះខាតត្រូវទៅប្រាប់ដល់រដ្ឋាភិបាលទៅប្រាប់ដល់ភូមិឃុំណែរដ្ឋាភិបាលក្តីភូមិឃុំក្តីបើសិនជាគាត់មានលទ្ធភាពរៀនហើយណាកុំតែឲ្យស៊ីលុយកັບកេងឯកសារលើក្រុមរបស់គាត់ទៅហើយសាលារៀននៅស្រុកខ្មែររាល់ថ្ងៃរត់ចាប់ពីចូលមកតៃភ្លុកដឹងតែអស់លុយណាមួយខែមួយខែប្រមាណណាហើយចោះតម្រាំទៅដល់គាត់រៀនថ្នាក់ធំរៀនបណ្ឌិតអនុបណ្ឌិតអីទៀតណាទី2ទី2បណ្ឌិតស្រុកខ្មែរបើសិនជារៀនហើយគ្មានខ្សែសាលាគ្មានប៉ាក់ពួកឬក៏មិនអានទៅត្រប់អីខ្សែពួរគ្នាគេនឹងទេណានរនិស្សិតមកកណោតដាំបលែងចំមន់ចំឈុកលក់នៅជនបទហ្នឹងមិនតិចទេណាសត្វតែបណ្ឌិតហើយអ្នកខ្លះរៀនចេញពីបរទេសទៀតត្រឡប់ទៅស្រុកត្រឡប់ទៅស្រុកវិញតែដាំអីគេតែដាំបលែងដាក់ចំមន់នៅស្រុកសែអ្នកខ្លះឧបទោសបាត់ហើយមួយចំនួនណាដោយសារអីដោយសារតែយើងគ្មានប៉ាក់ពួកអាហ្នឹងទីអាហ្នឹងបន្តមកទៀតហើយបន្តមកទៀតខ្ញុំលើកឧទាហរណ៍មួយទៀតបងប្អូនខ្មែរខ្លះរៀនចប់ដល់បណ្ឌិតអនុបណ្ឌិតហើយណាមកធ្វើពលករនៅបរទេសទៀតនេះខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនសរុបសេចក្តីមកវិញឲ្យតែខ្ញុំលើកឧទាហរណ៍ចង់សរុបសេចក្តីមកវិញតើកាលណាយើងមិនខ្វល់ពីនយោបាយទេណាប្រទេសយើងទោះរៀនបានខ្ពស់ប៉ុណ្ណាក៏ដោយគឺអនាគតប្រទេសនឹងរលាយហើយនឹងអនាគតក៏ខ្លាចតែជាកញ្ចះគេមួយជីវិតដែរហើយយើងនិយាយថាអូពាក្យកញ្ចះនឹងឈឺវាគួរឲ្យឈឺយើងត្រូវទទួលស្គាល់ថាយើងឈឺហើយយើងមិនចង់ឲ្យយើងខ្លាចតែជាកញ្ចះគេទេតើសួរថាហេតុអីយើងមិនត្រូវជាកញ្ចះគេយើងត្រូវតែដើរចូលរួមនយោបាយណាហើយបងប្អូនត្រូវបែងចែកឲ្យដាច់រវាងការងារសង្គមនិងរវាងការងារនយោបាយកិច្ចការងារសង្គមដូចជាសមាគមអីជាទូទៅយើងអាចចូលរួមជួយអ្នកនេះអ្នកនោះបានឧបត្ថម្ភជនក្រីក្រឲ្យជួយមួយជួយពីរបានក៏ប៉ុន្តែនយោបាយគេមានលទ្ធភាពក្នុងការដឹកនាំប្រទេសគេមានលទ្ធភាពក្នុងការផ្លាស់ប្ដូររដ្ឋាភិបាលដូចជារបបហ៊ុនសែនគាត់ដឹកនាំមកថ្ងៃចឹងបើសិនជាគណៈបកថ្មីគេនឹងឈ្នះគេអាចនឹងប្ដូរទៅអ្នកថ្មីគេដឹកនាំអានឹងអ្នកដើរគណៈបកឲ្យតន់ទីបងប្អូនខ្លះហីខ្ញុំចង់ដើរដើរការងារសង្គមទេខ្ញុំអត់ចូលនយោបាយទេយើងចូលយើងដើរការងារសង្គមបានត្រឹមការងារសង្គមសម្រាប់អ្នកសពិចសពើសម្រាប់អ្នកដែលអត់ច្បាស់ថាអីទៅយើងអាចផ្លាស់ប្ដូរប្រទេសយើងបានកាលណាដែលយើងផ្លាស់ប្ដូរប្រទេសយើងបានគឺមានតែដើរនយោបាយដើរគណៈបកខ្ញុំបញ្ជាក់ឲ្យច្បាស់ខ្ញុំអត់បានកាន់ជើងគណៈបកដែរប៉ុន្តែបើយើងចង់ផ្លាស់ប្ដូរប្រទេសពីរបបសពថ្ងៃទៅឲ្យការរីកចម្រើនឬក៏ផ្លាស់ប្ដ
ដូររបបឬចង់ផ្លាស់ប្ដូរថ្នាក់ដឹកនាំគឺយើងត្រូវដើរគណៈបកដើរនយោបាយតែបើយើងមិនទាន់ច្បាស់រឿងថាដើរនយោបាយហ្នឹងទេយើងត្រឹមតែសិពិសិពលយើងចង់ជួយប្រជាជនខ្មែរគឺយើងដើរបានតែសមាគមទេសមាគមអត់មានលទ្ធភាពក្នុងការចូលទៅដឹកនាំរដ្ឋាភិបាលទេទោះតែសមាគមនឹងរីកធំធាត់ប៉ុណ្ណាក៏ដោយប៉ុន្តែសមាគមនឹងអាចមានកម្មវិធីផ្សេងផ្សេងប្រមូលផ្ដុំផ្សេងផ្សេងចូលរួមគ្នាតាមលទ្ធភាពឬក៏តាមលក្ខណៈរដ្ឋវិការចូលរួមជួយគ្នាបែបហ្នឹងអានេះជាការដើរនយោបាយនិងបាក់ពីរហ្នឹងក៏វាខុសគ្នាបែបហ្នឹងហើយបងប្អូនត្រូវតាមឲ្យទាន់ណាហើយស្រុកខ្មែរយើងរងឯងគេអត់ចង់ឲ្យមានគណៈបកណាខ្លាំងឯងដោយសារតែគេខ្លាចមានការផ្លាស់ប្ដូរការដើរនយោបាយហ្នឹងឯងអាហ្នឹងប៉ុណ្ណឹងឯងហើយសរុបសេចក្តីមកថាលោកបណ្ឌិតខ្ញុំសូមផ្ញើសារទៅលោកបណ្ឌិតបើសិនជាមានហ៊ានខំប្រឹងហ៊ានសោតហើយបណ្ឌិតខួរក្បាលពោពេញទៅដោយលាមកដូចបណ្ឌិតឯងខ្ញុំបើសិនជាកូនខ្ញុំវិញខ្ញុំអត់ឲ្យរៀនទេខ្ញុំនិយាយមែនខ្ញុំអត់ឲ្យរៀនទេព្រោះបណ្ឌិតចេះមករៀនបែបស្គួតព្រោះវាភ្លេចកំណើតបើភាសាខ្មែរចាស់យើងច្រើនតែនិយាយថាវ៉ាវវិញធៀបព្រោះអត់ដឹងថាធៀបកំណើតឯងជាអីអាហ្នឹងបើសិនជាកូនខ្មែរហើយភ្លេចកំណើតខ្មែរមិនខ្វល់ពីនយោបាយមិនខ្វល់ជាពីសង្គមជាតិចាស់ចាស់ម្ដងគាត់ជាបែបហ្នឹងជាអាវិញធៀបវងវិញធៀបខ្លួនឯងវងវិញជាតិសាសខ្លួនឯងអត់ខ្វល់ពីប្រទេសជាតិខ្លួនឯងវាស្មើនឹងសត្វដេរឆានដែលមិនខ្វល់ពីនយោបាយមិនខ្វល់ពីទីលំនៅវាដឹងតែវាចង់ខំវាចង់ស៊ីវាចង់អាធំស៊ីដោយធំស៊ីតូចស៊ីដោយតូចអីចឹងទៅប៉ុន្តែក្នុងនាមជាសញ្ជាតិញៀនរបស់មនុស្សដើរគ្រៀតចាក់នយោបាយគឺស្មើនឹងសម្លាប់ខ្លួនឯងហើយសម្លាប់អនាគតកូនចៅខ្លួនឯងអានេះខ្ញុំសូមបញ្ជាក់ត្រង់ហ្នឹងហើយមិនមែនថាចង់ទៅបញ្ជូលអីបណ្ឌិតទេព្រោះយើងវាមិនរៀនដល់បណ្ឌិតប៉ុន្តែបណ្ឌិតនេះខ្ញុំអត់មានឲ្យតម្លៃទេខ្ញុំថាខួរក្បាលអាចហើយអត់មានថាឲ្យប្រជាជនខ្មែរយើងឬក៏យុវជនខ្មែរយើងខ្ញុំដឹងថាពួកគាត់មានមនសិការនិងការយល់ដឹងខ្ពស់ប៉ុន្តែនេះខ្ញុំចង់ឲ្យវាយបកទៅវិញថាវាមិនគួរមានបណ្ឌិតធន់ថោកទាបអីបែបហ្នឹងនៅលើទឹកដីខ្មែរច្រើនទេហើយត្រូវដឹងថាខ្មែរយើងទាំងអស់គ្នាណាឲ្យតែមានជាតិនិយមមិនថាបណ្ឌិតឬក៏មនុស្សសាមញ្ញជនធម្មតាក៏អាចធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនបានដែរនៅក្នុងគណៈពេលដែលយើងដើរលើផ្លូវ2ទី1ការប្រមូលផ្ដុំដោយសមាគមទី2គឺយើងត្រូវដើរផ្លូវគណៈបកបើចង់ផ្លាស់ប្ដូរឋានៈដឹកនាំនៅក្នុងប្រទេសត្រូវបញ្ជាក់ឲ្យច្បាស់បើយើងផ្លាស់ប្ដូរឋានៈដឹកនាំប្រទេសយើងអាចផ្លាស់ប្ដូររបបរងៃព្រោះគណៈបកអាចមានលទ្ធភាពក្នុងការដឹកនាំប្រទេសអានេះគឺច្បាប់របស់គេគេចែងមកបែបហ្នឹងណាហើយសូមឲ្យបងប្អូនទាំងអស់គ្នាយល់ត្រង់ហ្នឹងឲ្យច្បាស់ហើយខ្ញុំរងឯងខ្ញុំដើរសមាគមទេក៏ប៉ុន្តែបងប្អូនមួយចំនួនគាត់អត់ទាន់ច្បាស់ថាហេតុអីបានគេត្រូវដើរបាក់ហេតុអីបានគេដើរត្រូវសមាគមព្រោះឲ្យបងប្អូនមួយចំនួនសមាគមគាត់រើសអើងបាក់ប៉ុន្តែយើងត្រូវដឹងសិក្សាស្វែងយល់ទាំងអស់គ្នាបាក់វាមានផ្លូវសំខាន់ប៉ុន្តែដោយសារតែមេបាក់កន្លងមកមួយចំនួនគាត់បានលក់ក្បាលតែឲ្យគេគេទិញក្បាលបានហើយមួយចំនួនដែលគាត់មិនព្រមលក់ឧត្តមគតិរបស់គាត់គឺគាត់បាននៅក្នុងគុកនៅឡើយហើយខ្ញុំសូមគោរពនៅវិរៈភាពអ្នកដែលកំពុងតែជាប់ពន្ធនាគារដែលគាត់មានមនសិការជាមួយនឹងប្រទេសជាតិពិតប្រាកដ